សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបញ្ចុះពីរបៀបចុះឈ្មោះដើម្បីក្លាយជាសមាជិកនៃ City Express Money Transfer Japan តាមកម្មវិធីក្នុងទូរស័ព្ទដៃជំហានដំបូងសូមធ្វើការ scan code QR ដើម្បីទាញយកកម្មវិធីក្នុងទូរស័ព្ទដៃ សូមចុចលើ New Registration ហើយចុចទៅលើប្រអប់នៅខាងមុខពាក្យ Terms of Service ហើយចុច Next ក្នុងទំព័រនេះអ្នកអាចបញ្ចុះព័ត៌មានផ្ទាល់ខ្លួនដូចជាលេខទូរស័ព្ទ Email មុខរបរហើយចុច Next ក្នុងទំព័រនេះសូមបញ្ចុះព័ត៌មានអ្នកទទួលឈ្មោះអ្នកទទួលអាសយដ្ឋានលេខទូរស័ព្ទទំនាក់ទំនងរវាងអ្នកទទួលប្រភេទនៃការទទួលសូមជ្រើសរើសការទូទាត់ជាសាច់ប្រាក់ឬដាក់ប្រាក់តាមគណនីធនាគារប្រសិនបើអ្នកចង់ឲ្យអ្នកទទួលទទួលជាសាច់ប្រាក់សូមជ្រើសរើស Credit to Receivers Bank Account ហើយវាឈ្មោះធនាគារឈ្មោះសាខាលេខគណនីហើយជ្រើសរើសគោលបំណងនៃការផ្ញើប្រាក់ហើយសូមចុច Next សូមដាក់ប័ណ្ណស្នាក់នៅខាងក្រោយទូរស័ព្ទរបស់លោកអ្នកដោយទៅនឹងការបង្ហាញក្នុងវីដេអូចុច Start វានឹងចំណាយពេល scan រយៈពេល 12 នាទីប្រសិនបើ ID ត្រូវបាន scan ជោគជ័យជំហាននេះនឹងត្រូវរំលងប្រសិនបើមិនទាន់ត្រូវបាន scan សូមធ្វើតាមជំហានបន្ទាប់ ក្នុងទំព័រនេះអ្នកត្រូវថតប័ណ្ណស្នាក់នៅផ្នែកខាងមុខចុច Start taking picture ហើយតម្រង់ប័ណ្ណស្នាក់នៅតាមស៊ុមកាមេរ៉ានឹងធ្វើការថតរូបដោយស្វ័យប្រវត្តិ សូមពិនិត្យមើលរូបថត ប្រសិនបើរូបថតច្បាស់ចុច Next ក្នុងទំព័រនេះអ្នកត្រូវផ្អៀងទូរស័ព្ទដៃរបស់អ្នក 45 ដឺក្រេទៅលើកាតហើយចុច Next សូមពិនិត្យមើលរូបថតប្រសិនបើរូបថតច្បាស់ចុច Next អ្នកត្រូវធ្វើការថតរូបប័ណ្ណស្នាក់នៅផ្នែកខាងក្រោយតាមការបង្ហាញនៃវីដេអូក្នុងស៊ុមកាមេរ៉ានឹងធ្វើការថតរូបដោយស្វ័យប្រវត្តិ សូមពិនិត្យមើលរូបថតប្រសិនបើរូបថតច្បាស់ចុច Next សូមថតមុខរបស់អ្នកចុច Start taking picture កាន់ឧបករណ៍បញ្ឈរមុខនឹងត្រូវតម្រង់ទៅតាមស៊ុម តម្រង់មុខរបស់អ្នកតាមស៊ុមខាងលើហើយសម្លឹងទៅកាមេរ៉ានឹងធ្វើការថតរូបដោយស្វ័យប្រវត្តិ ការស្នើសុំទទួលបានជោគជ័យ សូមរងចាំអ្នកនឹងទទួលបានការបញ្ជាក់ពី email សម្រាប់ការសាកសួរសូមចុច contact us សូមអរគុណសម្រាប់ការប្រើប្រាស់សេវាកម្មផ្ញើប្រាក់ City Express Money Transfer Japan